ជនជាតិដើមតៃវ៉ាន់កំពុងតស៊ូដើម្បីរក្សាវប្បធម៌និងភាសារបស់ខ្លួនប៉ុន្តែរបៀបរស់នៅពីមុនកំពុងបាត់បន្តិចម្ដងបន្តិចម្ដងលោកបាស៊ីមគូណៃនៃជនជាតិកាសាប៊ូថាចាស់ចាស់ស្លាប់បណ្ដើរបណ្ដើរទោះមានសៀវភៅសិក្សាក៏គ្មានអ្នកណាបង្រៀនដែរនៅក្រោមរដ្ឋាភិបាលរបស់ជប៉ុននិងពួកកូមីនតាំងបន្ទាប់ពីក្រុមនេះបានភៀសពីចិនដីគោកទៅតៃវ៉ាន់នៅចុងបញ្ចប់នៃសង្គ្រាមស៊ីវិលចិនភាសាជនជាតិដើមភាគតិចត្រូវបានហាមឃាត់តាមសាលារៀនតែក្រោយមកមានការផ្លាស់ប្ដូរសៀវភៅភាសាជនជាតិដើមត្រូវបានបោះពុម្ពប្រធាននាយកបដិសៃអ៊ីនវិនថែមទាំងសំទោសចំពោះការធ្វើបាបជនជាតិដើមរាប់សតវត្សរ៍មកហើយឥឡូវនេះតៃវ៉ាន់ទទួលស្គាល់កុលសម្ព័ន្ធជនជាតិដើមចំនួន16លោក Karim Friedman សាស្ត្រាចារ្យសិក្សាជនជាតិដើមនៅសាកលវិទ្យាល័យដុងវ៉ារបស់តៃវ៉ាន់ថាប៉ុន្តែគណៈបកប្រជាធិបតេយ្យចម្រើននិយមដែលកំពុងកាន់អំណាចនិងគណៈបកគូមីនតាំងបានប្រើអត្តសញ្ញាណជនជាតិដើមសម្រាប់របៀបវារៈរបស់ពួកគេបកគូមីនតាំងកំណត់ថាជាជនជាតិចិនលោកថ្លែងថា Promoting a concept of multiculturalism in Taiwan ដើម្បីលើកកម្ពស់ពហុវប្បធម៌និយមនៅតៃវ៉ាន់ដើម្បីឆ្លើយតបនឹងអ្វីដែលគណៈបកគូមីនតាំងយល់ថាជាការគំរាមកំហែងជាតិនិយមតៃវ៉ាន់លោក Friedman ថ្លែងថាចំណែកគណៈបកប្រជាធិបតេយ្យចម្រើននិយមវិញជជែកថាតៃវ៉ាន់ដាច់ពីប្រទេសចិនធ្វើឲ្យក្រុងប៉េកាំងថាកោះនេះជារបស់ចិនក៏ដោយលោកបន្តទៀតថាអ្នកគាំទ្រឯករាជ្យភាពតៃវ៉ាន់រីករាយយ៉ាងខ្លាំងក្នុងការប្រើអត្តសញ្ញាណជនជាតិដើមរបស់តៃវ៉ាន់ដើម្បីបញ្ជាក់ថាតៃវ៉ាន់មានប្រវត្តិវប្បធម៌ពិសេសខុសពីប្រទេសចិនអ្នកស្រីគូមូបោះសនៃកោះសម្ព័ន្ធស៊ីនិកថាអ្នកស្រីមានអារម្មណ៍ថាគណៈបកនយោបាយកំពុងកេងប្រវ័ញ្ចជនជាតិដើមព្រោះចំនួនពួកគេកំពុងកើនឡើងដូច្នេះគេគិតពីសម្លេងឆ្នោតយ៉ាងម៉េចក៏ដោយពួកគេកេងប្រវ័ញ្ចជនជាតិដើមខ្ញុំមានអារម្មណ៍អញ្ចឹងដោយសារចំនួនប្រជាជនយើងកើនឡើងដូច្នេះគេគិតដល់សម្លេងឆ្នោតរបស់យើងនៅសេគូមូបាសថាជនជាតិដើមជាច្រើនមានទំនោរគាំទ្រគណៈបកគូមីនតាំងប៉ុន្តែពួកគេជាច្រើនថាស្ថានភាពពួកគេនឹងមិនផ្លាស់ប្ដូរទេទោះជាអ្នកណាគ្រប់គ្រងកោះនេះក៏ដោយសូម្បីតែចិនពួកគេគិតថាមិនថាអ្នកណាគ្រប់គ្រងតៃវ៉ាន់ទេវានៅតែដដែលខ្ញុំនៅតែត្រូវបង្ខំឲ្យនិយាយភាសាអ្នកដទៃខ្ញុំនៅតែត្រូវបង្ខំឲ្យធ្វើអ្វីដែលខ្ញុំមិនចង់ធ្វើខ្ញុំនឹងនៅតែបាត់បង់ដីរបស់ខ្ញុំអ្នកស្រីបន្តថាអារម្មណ៍ទូទៅក្នុងចំណោមជនជាតិដើមគឺភាពតានតឹងរវាងតៃវ៉ាន់និងចិនមិនមែនជាបញ្ហារបស់ពួកគេទេដូច្នេះវាដូចគ្នាទោះជាលោកឡៃជីងតេនៃគណៈបកចម្រើននិយមលោកខូយូអេសនៃបកគូមីនតាំងឬក៏លោកកូវិនជេជាប្រធាននាយកបដិក៏ដោយយើងគិតថាមានអីពាក់ព័ន្ធនឹងយើងនៅទឹកដីនេះគេបង្ខំឲ្យយើងថាជនជាតិតៃវ៉ាន់រដ្ឋបាលអ្នកស្រីសៃថាយើងទាំងអស់គ្នាជាផ្នែកនៃគ្រួសារតែមួយលោកកើវ៉ាន់ជេក៏និយាយដែរថាមិនថាអ្នកណាមកមុនឬមកក្រោយទេគឺសុទ្ធតែជាជនជាតិតៃវ៉ាន់មិនសំខាន់សំផលទីមិនសំខាន់ទេអ្នកណាជាប្រធានាធិបតីតៃវ៉ាន់ឬពួកគេគិតយ៉ាងណាចំពោះប្រទេសចិននោះបើក្របបែកធ្លាក់មកលទ្ធផលចុងក្រោយគឺដូចគ្នាគណៈជនជាតិដើមខ្លះចង់បែងចែកអំណាចនៅលើកោះនេះអ្នកផ្សេងទៀតនៅតែចង់ឲ្យរដ្ឋាភិបាលទទួលស្គាល់ជនជាតិដើមជាផ្លូវការលោកបាស៊ីមគូណៃថាវាជារឿងថ្លៃថ្នូរពីទីក្រុង Lower Rat Massachusetts ខ្ញុំពិនស៊ីសវណ្ណ VOA